ប្រកួតនេះបាទប្រវត្តិរូបសង្ខេបបង្ហាញជូនបងប្អូនជាថ្មីបងប្អូនដែលទស្សនាបាទទឹកទី1បាទអរគុណទៅដល់ភេសជ្ជៈពៅកម្លាំងគ្រប់ជួឆាចបាទឧបត្ថម្ភជូនទៅដល់កីឡាករទាំងពីរមុននឹងចាប់ផ្ដើមនៃការប្រកួតបងប្អូនបាទសូមសម្លេងហោមួយទៀតបងប្អូនបាទអរគុណណាស់ជឿជាក់ថាការប្រកួតនេះនឹងជក់ចិត្តជូនពរទៅដល់ការប្រកួតដល់ជង្គង់អន្តរជាតិដណ្ដើមសាក់ក្រវ៉ាត់រវាងកម្ពុជាកូដ៊ីវ៉ាទឹកទី1 round 1អរគុណណាស់រីទស្សនាទឹកទី1គូនេះ5ទឹកបងប្អូនបាទពេញភ្នែកពេញទស្សនាបងប្អូនបាទសូមសម្លេងហោមួយទៀតបាទអរគុណណាស់សម្លេងហោរបស់បងប្អូនបាទគោះក្រោមលេងលេងតេះមួយមួយសិនទាត់ឆ្វេងរបស់វ៉ាន់ថនបងប្អូនជួយ share បន្ថែមទៀតផងបងប្អូនណាបាទជួយ share ឲ្យបានច្រើនឲ្យបងប្អូនយើងបានឃើញការប្រកួតទស្សនាទាំងអស់គ្នាហើយផ្ញើការប្រកួតនេះជូនដល់បងបងពូពូដែលជាវរៈកងទ័ពផងទាត់ស្ដាំរបស់ម៉ូម៉ូអត់អីទេបានថនថាល្អិលទឹកបន្តិចទេបាទទស្សនាបន្តទៀតធាក់ឆ្វេងរបស់វ៉ាន់ថនធាក់ឆ្វេងម៉ូម៉ូទាត់ក្រោមពីវ៉ាន់ថនបាទម៉ូម៉ូឥឡូវនេះវត្តមានរបស់គណៈធិបតីឧបត្ថម្ភជូនទៅដល់ឈុតសេរីវ៉ាន់ថនទឹកប្រាក់40ម៉ឺនរៀលទាត់ស្ដាំពីម៉ូម៉ូទាត់ឆ្វេងរបស់ម៉ូម៉ូជាថ្មីមួយដៃឆ្វេងស្ដាំរបស់ម៉ូម៉ូទាត់ស្ដាំវ៉ាន់ថនបាទរុនផ្ទះជើងជុះសមុទ្រមកខេត្តបាត់ដំបងទាត់ក្រោមរបស់ម៉ូម៉ូទាត់ឆ្វេងវ៉ាន់ថនទាត់ក្រោមម៉ូម៉ូអីសេងបោះលៀនទៅបន្តទៀតម៉ូម៉ូនេះសមត្ថភាពរបស់គេក៏មិនធម្មតាទាត់ឆ្វេងរបស់វ៉ាន់ថនអាយ៉ាបាទជើងរបស់ម៉ូម៉ូលឹងបានខ្ពស់ណាស់កែងម៉ូម៉ូក៏មុតដែរហើយកែងវ៉ាន់ថននឹងក៏មុតដូចគ្នាអាយ៉ាម្នាក់ទាត់ម្នាក់ម៉ាត់បាទទៅបន្តទៀតទាត់ស្ដាំរបស់ម៉ូម៉ូលោកទាត់ឆ្វេងសងពីវ៉ាន់ថនមួយដៃស្ដាំរបស់វ៉ាន់ថនមួយដៃស្ដាំឆ្វេងរបស់វ៉ាន់ថនមួយដៃស្ដាំសងរបស់ម៉ូម៉ូញាក់1 2ញាក់1 2ទាត់ឆ្វេងពីម៉ូម៉ូមួយដៃឆ្វេងរបស់វ៉ាន់ថនម៉ាត់ឆ្វេងវ៉ាន់ថនគេចផុតបាទទៅបន្តទៀតទាត់ក្រោមរបស់វ៉ាន់ថនម៉ូម៉ូវាយឆ្វេងទាត់ឆ្វេងម៉ូម៉ូទាត់ស្ដាំវ៉ាន់ថនបាទសងភ្លាមភ្លាមដូចគ្នាដើរចូលទាត់ឆ្វេងរបស់វ៉ាន់ថនជាថ្មីទាត់ឆ្វេងសងពីម៉ូម៉ូទាត់ស្ដាំពីវ៉ាន់ថនអូយបាទទាត់ក្រោមរបស់ម៉ូម៉ូវ៉ាន់ថនដើរចូលទាត់សងឆ្វេងបាទទាត់ឆ្វេងពីវ៉ាន់ថនបាទទៅបន្តទៀតលោកញាក់1 2ចាប់ទឹកទី1បាទអរគុណច្រើនចប់បងបាទប៉ះជាមួយនឹងបាទម៉ូម៉ូឥឡូវមកទស្សនារូបភាពសំខាន់សំខាន់នៅក្នុងទឹកទី1បាទទាត់មួយចាប់ជើងមកអូបោះចន្ទុលក្រោមដួលភីងបាទសាររៀងរអិលបន្តិចណាបាទវ៉ាន់ថងក៏ពិបាកសម្រួលទាត់កាត់ជើងក្នុងផ្លូវខាងក្នុងមួយពីម៉ូម៉ូលូកចូលឆ្វេងឆ្វេងថែមស្ដាំវ៉ាន់ថងទាត់កាត់គ្រៀតកមួយបាទទាត់កាត់គ្រៀតកញាក់បន្តិចម៉ូម៉ូរៀងវែងជាងរៀងធំជាងវ៉ាន់ថងទាត់ផ្លូវខាងក្រៅមួយម៉ូម៉ូលូកម្ដៃឆ្វេងបាទម៉ូម៉ូលូកម្ដៃឆ្វេងវ៉ាន់ថងញាក់ញាក់ម៉ូម៉ូទាត់លើព្យូសមុទ្រប៉ាបាំងប៉ាបាំងឡងវិញទាត់ចន្ទុលក្រោមចំអុចរៈញាច់បាទដួលនៅទឹកចេញក្រៅក្រត់គុណខ្មែរគូទី7ដល់ជង្គង់អន្តរជាតិដណ្ដើមសាក់ក្រវ៉ាត់រវាងកម្ពុជាកូដ៊ីវ៉ាទឹកទី2ទឹកទី2ទឹកទី2ចូលមកដល់សម្រាប់ការប្រកួតដ៏សំខាន់ដណ្ដើមខ្សែក្រវ៉ាត់ខ្លួនគុណខ្មែរទាត់មួយរបស់វ៉ាន់ថងឆ្កឹះជើងក្រោមសងវិញពីម៉ូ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 ដើរចូលជាបន្តម៉ូម៉ូរៀងធំរៀងវែងជាងបាទធាក់ចេញមួយរបស់ម៉ូម៉ូធាក់ឆ្វេងវ៉ាន់ថងហេចូលលូកបានម្ដាយឆ្វេងរបស់វ៉ាន់ថងម៉ូម៉ូហេទៅលូកបានវ៉ាន់ថងទាត់កាត់ វ៉ាន់ថងទាត់កាត់ម៉ូម៉ូទាត់កាត់ជុំក្រោមកងស្មងគ្នាវ៉ាន់ថងដូរអង្គដើរចូលជាបន្តមួយមួយវ៉ាន់ថងរៀងខ្លីរៀងទៀបជាចឹងប្របាក់ទាត់កាត់គៀបក្អមួយម៉ូម៉ូជាជាវត្តស្ដែងក្បីចូលពោះទឹកវត្តស្ដែងក្បីចូលពោះទឹកញាក់បានតិចធាក់ចេញមើលរបស់ម៉ូម៉ូវ៉ាន់ថងញាក់ញាក់ចូលវ៉ាន់ថងញាក់ចូលថងញាក់ចូលវត្តស្ដែងក្បីឲ្យឆ្វេងទាត់កាត់ជើងក្រោមស្ដាប់មួយពីវ៉ាន់ថងទាត់ជើងក្រោមម៉ូម៉ូដកផុតម៉ូម៉ូថយបានតិចថែបាទជើងខ្មោចមួយបាទជើងខ្មោចមួយគណៈអធិបតីឧបត្ថម្ភបន្ថែមជូនដល់ឈុនស្រីវ៉ាន់ថង40ម៉ឺនរៀលបាទបាត់ចូលធុងសុំមួយម៉ូម៉ូដើរចូលបោះជង្គង់វ៉ាន់ថងក៏ដកថយផុតវិញលោកចូលបដូរដៃគ្នាបានម្នាក់ម្ដៃវ៉ាន់ថងដកបានតិចវ៉ាន់ថងដកបានតិចសម្រាប់សម្រួលសម្រាប់សម្រួលវ៉ាន់ថងដើរចូលវ៉ាន់ថងដើរចូលម៉ូម៉ូក៏មិនថយខ្លាំងមិនក៏មិនថយខ្លាំងខ្លាណាស់ដែរវត្តស្ដែងក៏បែរឲ្យឆ្វេងទាត់កាត់ជើងក្រោមពីម៉ូម៉ូវ៉ាន់ថងដេញតាមគៀងជាបន្តវ៉ាន់ថងដេញទៀតទាត់កាត់ជើងក្រោមវិញបាទម៉ូម៉ូដើរចូលយល់យល់ឲ្យទាត់កាត់ជើងក្រោមគង់ស្មងគ្នាដើរចូលជាបន្តទៀតវ៉ាន់ថងទាត់កាត់ជើងក្រោមម៉ូម៉ូក៏ស្រាយពាន់ជើងដួលវ៉ាន់ថងតែម្ដងដួលវ៉ាន់ថងតែម្ដងដួលវ៉ាន់ថងតែម្ដងបាទម៉ូម៉ូលោតលោតតាមចង្វាក់ភ្លេចដើរចូលជាបន្តទៀតណាវ៉ាន់ថងទាត់កាត់ជើងក្រោមមួយចូលផ្លូវខាងក្រៅម៉ូម៉ូឈីយវាយចូលពួតទឹកម៉ូម៉ូឆក់ឆ្វេងមួយវ៉ាន់ថងពុតស្ដែងក្បីខាងលើអត់ត្រូវធាក់ចេញមួយពីម៉ូម៉ូធាក់ចេញមួយពីម៉ូម៉ូវ៉ាន់ថងទាត់កាត់ជើងក្រោមមួយម៉ូម៉ូញល់ញល់ញល់លើកជើងរ៉ាប់ធាក់ចេញមួយកដាលពួតទឹកកដាលពួតទឹកវ៉ាន់ថងវាយចូលពួតទឹកម៉ូម៉ូចាប់ទាញបាទចាប់ទាញក៏ចាក់ជង្គង់គប់កែងស្ដាប់មួយគប់កែងស្ដាប់មួយដើរចូលជាបន្តវ៉ាន់ថងទាត់កាត់ជើងក្រោមម៉ូម៉ូព្យាយាមជុំដៃខាងលើយកដៃខាងលើញាក់បានតែសិនញាក់បានតែសិនរកម្លោះរកម្លោះលោតលោតលោតវ៉ាន់ថងវាយចូលពួតទឹកម៉ូម៉ូកាត់ឆ្វេងខាងលើបាច់ទឹកខ្ចាយដើរចូលញល់ឆ្វេងពីម៉ូម៉ូញល់ឆ្វេងពីម៉ូម៉ូញល់ឆ្វេងពីម៉ូម៉ូកំពុងតែរកម្លោះវ៉ាន់ថងកំពុងសក់ស្លឹងមួយដៃហើយទាត់កាត់ពីម៉ូម៉ូបត់ស្ដែងក្បែរឆ្វេងពីម៉ូម៉ូដើម្បីរំខានបាទដល់ជំហររបស់វ៉ាន់ថងញល់ឆ្វេងញល់ឆ្វេងពីម៉ូម៉ូវ៉ាន់ថងហេទៅម៉ូម៉ូបោះជង្គង់កាត់វ៉ាន់ថងលុកចូលបានពីរដៃពីរដៃវ៉ាន់ថងថយបន្តវ៉ាន់ថងទាត់កាត់គឺអូនសពពេលម៉ូម៉ូវត្តស្ដែងក្បីចូលពួតទឹកបាទម៉ូម៉ូហេចូលវ៉ាន់ថងអាមេដករៀងរៀងខ្លួនដករៀងរៀងខ្លួនលុកចូលមួយដៃឆ្វេងម៉ូម៉ូបោះជង្គង់ទាត់មួយទៀតម៉ូម៉ូវ៉ាន់ថងដកស្លឹងមួយដៃហើយទាត់កាត់ពីម៉ូម៉ូវត្តស្ដែងក្បីឆ្វេងពីម៉ូម៉ូដើម្បីរំខានបាទដល់ជំហររបស់វ៉ាន់ថងយល់ឆ្វេងយល់ឆ្វេងពីម៉ូម៉ូវ៉ាន់ថងហេទៅម៉ូម៉ូបោះជង្គង់កាត់វ៉ាន់ថងលុកចូលបានពីរដៃពីរដៃវ៉ាន់ថងថយបន្តវ៉ាន់ថងទាត់កាត់គឺអូនសពពេលម៉ូម៉ូវត្តស្ដែងក្បីចូលពួតទឹកបាទម៉ូម៉ូហេចូលវ៉ាន់ថងអាមេដករៀងរៀងខ្លួនដករៀងរៀងខ្លួនលុកចូលមួយដៃឆ្វេងម៉ូម៉ូបោះជង្គង់ទាត់មួយទៀតម៉ូម៉ូវ៉ាន់ថងជាយាមសម្រួលស្ថានភាពទេសិនសម្រួលស្ថានភាពទេសិនរកម្លោះញាក់ដូចគ្នាបាទម៉ូម៉ូវាយកាត់លើវ៉ាន់ថងទាត់កាត់ជើងក្រោមបដូរដៃបានពីរដៃបោះជង្គង់កាត់របស់ម៉ូម៉ូវ៉ាន់ថងលុកចូលពោះទឹកមួយពីឈុតស្រីវ៉ាន់ថងបាទទើបតែទទួលបាន240លានរៀលពីអ្នកអង្គការសមាគមវឌ្ឍនៈដើម្បីទ្រទ្រង់ក្លឹបជាមួយដណ្ដើមខ្សែក្បាត់គ្រប់គុណខ្មែរបានដំបងជូនដល់អ្នកអង្គការបានក៏យ៉ាងណាវត្តឆ្វេងមួយរបស់វ៉ាន់ថងវត្តឆ្វេងមួយរបស់វ៉ាន់ថងម៉ូម៉ូញាក់ចូលជាបន្តទៀតញាក់ចូលជាបន្តកំពុងទៅរកម្លោះកំពុងទៅរកម្លោះញាក់បានតែសិនរកម្លោះទីសិនកំពុងសម្លាក់សម្លឹងគ្នាអត់តហ៊ានបថុយដូចគ្នាបាទមួយចានទឹកមួយចានគោកទេមួយចានទឹកមួយចានគោកទេបាទធាក់ចេញមួយរបស់ម៉ូម៉ូទាត់កាត់មួយរបស់វ៉ាន់ថងបាទញាក់ចូលជាបន្តអាចាស់រអិលបានតិចបាទរអិលបានតិចដើរចូលមកទាត់កាត់ម៉ូម៉ូជាយាមបាច់កាត់លើពីរដៃអត់ទៅទាំងពីរវ៉ាន់ថងទាត់កាត់ជើងកុំកាត់វ៉ាន់ថងទាត់កាត់មួយទៀតម៉ូម៉ូចុកឲ្យឆ្វេងម៉ូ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 ដើរចូលជាបន្តចាប់ទឹកទី3បានម្នាក់មួយជើងម្នាក់ម្ដៃទៀតណាជាមួយនឹងរូបភាព slow motion បន្តិចសិនបាទនេះដើរចូលលុកទាត់ឆ្វេងរបស់វ៉ាន់ថងទៅបន្តទៀតដើរចូលលុកម៉ាត់ឆ្វេងសរបស់ម៉ូម៉ូទាត់ស្ដាំពីម៉ូម៉ូដើរចូលទៅវិញពីវ៉ាន់ថងនេះម៉ាត់ស្ដាំម៉ូម៉ូញាក់ម៉ាត់ស្ដាំមកវិញសរបស់វ៉ាន់ថងចាក់ជង្គង់សងរបស់ម៉ូម៉ូបាទមានទៅមានមកគូនេះបាទទៅបន្តទៀតទាត់ឆ្វេងម្នាក់ទាត់ម្នាក់ម៉ាត់ឆ្វេងវ៉ាន់ថងទាត់ឆ្វេងម៉ូម៉ូវាយឆ្វេងសងទៅវិញបាទនៅទឹកចេញក្រៅក្រត់គុណខ្មែរគូទី7ដល់ឆ្កួនតរាជដដើមសាក្រវ៉ាត់រវាងកម្ពុជាកូឌីវ៉ាទឹកទី3 round 3ឈានចូលមកដល់ទឹកទី3ធាក់ឆ្វេងរបស់វ៉ាន់ថងទាត់ឆ្វេងពីម៉ូម៉ូទាត់ស្ដាំវ៉ាន់ថងបាទឈានចូលដល់ទឹកទី3អរគុណទៅដល់វត្តមានរបស់គណៈធិបតីឧបត្ថម្ភបន្ថែមដល់វ៉ាន់ថងទឹកប្រាក់40ម៉ឺនរៀលបន្ថែមណាដូរកណ្ដាប់ដៃគ្នាអូតានតឹងរបស់គេគូនេះដើរចូលមកដល់ឆ្វេងរបស់វ៉ាន់ថងទាត់ឆ្វេងសងរបស់ម៉ូម៉ូទាត់ក្រោមពីវ៉ាន់ថងអត់អីទេអស់ចំហដួលបន្តិចបាទទស្សនាជាបន្តទាត់ឆ្វេងវ៉ាន់ថងទាត់ក្រោមសងពីម៉ូម៉ូដើរចូលជាថ្មីដូចគ្នាមួយឯឆ្វេងរបស់វ៉ាន់ថងលើកម៉ាត់ឆ្វេងរបស់ម៉ូម៉ូចូលពេញពេញអូយចឹងមកថាម៉ូម៉ូនេះប្រហែលអត់បានទេបាទទស្សនាបន្តទៀត បាទទស្សនាជាបន្តអ្នកឆ្វេងរបស់ម៉ូម៉ូដេមបេលីដៃស្ដាំរបស់វ៉ាន់ថងចាប់គ្រាគ្រាលោកលងវិបុលកញ្ញាចេញសិនបាទសូមសម្លេងហោមួយទៀតបងប្អូនមើលវ៉ាន់ថងដូចជាមានលោហិតទៅហើយចាក់ជង្គង់របស់ម៉ូម៉ូចូលចាប់គ្រាកែងរបស់វ៉ាន់ថងជង្គង់មកបាទជង្គង់របស់វ៉ាន់ថងបាទលោកអញ្ញាកដាបបាយចេញជាថ្មីពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី3បាទទស្សនាជាបន្តញាក់1 2លោកទាត់ឆ្វេងរបស់វ៉ាន់ថងពុតឯស្ដាំវ៉ាន់ថងចាក់ជង្គង់ពីម៉ូម៉ូពុតឯឆ្វេងវ៉ាន់ថងណែដាក់ចូលញាក់1 2ធាក់ឆ្វេងរបស់ម៉ូម៉ូកែងរបស់ម៉ូម៉ូអូយបាទ បកស ចូលកែងម៉ូម៉ូទៅហើយវ៉ាន់ថងអូយបាទឥឡូវនេះគ្រូឡុងវិបុលបាទកំពុងតែជូតសម្អាតលោហិតបន្តិចសិនបាទចូលកែងរបស់ម៉ូម៉ូទៅហើយបាទឥឡូវគ្រូឡុងបោលថាបន្តការប្រកួតបានជាបន្តបាទទស្សនាជាបន្តទៀតលោកកណ្ដាប់ដៃឆ្វេងរបស់ម៉ូម៉ូញាក់1 2ម៉ាត់ស្ដាំម៉ូម៉ូមុនឯស្ដាំអត់ទេទាត់ឆ្វេងពីម៉ូម៉ូទាត់ឆ្វេងវ៉ាន់ថងមុនឯឆ្វេងរបស់ម៉ូម៉ូចាប់គ្រាគ្រាមុនឯឆ្វេងវ៉ាន់ថងម៉ាត់ស្ដាំពីម៉ូម៉ូដើរចូលដូចគ្នាដើរចូលអីយ៉ាអត់អីបាទទៅបន្តទៀតមុនឯឆ្វេងរបស់ម៉ូម៉ូកែងម៉ូម៉ូទាត់កាប់ស្ដាំមួយទៀតអាយយបាទអត់សូវស្រួលមុនឯស្ដាំរបស់ម៉ូម៉ូទស្សនាជាបន្តទៀតទាត់ឆ្វេងរបស់ម៉ូម៉ូមុនឯស្ដាំរបស់វ៉ាន់ថងបាទហូមួយទៀតម៉ូម៉ូមុនឯឆ្វេងរបស់វ៉ាន់ថងទាត់ឆ្វេងម៉ូម៉ូម៉ាត់ស្ដាំពីវ៉ាន់ថងចាប់គ្រាជង្គង់របស់វ៉ាន់ថងបាទអញទុនមេញងបាទលើទស្សនាបន្តទៀតនេះរូបភាពបង្ហាញជូនមុនឯឆ្វេងរបស់ម៉ូម៉ូបាទទស្សនាប្លង់ត្រង់នេះបាទដាក់ចូលទាត់ឆ្វេងរបស់ឈុតស្រីវ៉ាន់ថងទាត់សងក្រោមបាទផ្ដួលទៅវិញពីម៉ូម៉ូបាទចាក់ជង្គង់ម៉ូម៉ូមុនឯស្ដាំវ៉ាន់ថងបាទចូលចាប់គ្រាបាទគ្រាជាបុកកែងស្ដាំរបស់វ៉ាន់ថងបាទបុកកែងធាក់ឆ្វេងសងវិញរបស់ម៉ូម៉ូដើរចូលត្រង់នេះត្រង់នេះណាបាត់មកកែងឆ្វេងប៉េះបាទកែងរបស់ម៉ូម៉ូចូលពេញពេញនេះទស្សនាម្ដងទៀតបាទនេះបុកមកកែងឆ្វេងទៅមួយសាទៀតបាទទាត់កាប់ស្ដាំទៅមួយទៀតរបស់ម៉ូម៉ូបាទអរគុណក៏ឈានចូលមកដល់ទឹកទី4បាទនៅទឹកចេញក្រៅក្រត់គុណខ្មែរគូទី7ដល់ជង្គង់អន្តរជាតិដើមសាក្រវ៉ាត់រវាងកម្ពុជាកូឌីវ៉ាទឹកទី4 round 4ទឹកទី4ចូលមកដល់បាទវ៉ាន់ថងសង្ឃឹមថាដកដង្ហើមមួយមួយសម្រួលអារម្មណ៍បន្តិចដើរចូលជាបន្តទៀតណែម៉ូម៉ូវាយកាត់ឆ្វេងម៉ូម៉ូវាយកាត់ឆ្វេងវាយកាត់ឆ្វេងយល់មួយទាត់លើមួយទាត់លើមួយកណ្ដាលតែម្ដងឧបត្ថម្ភជូនដល់ឈុតស្រីវ៉ាន់ថងបន្ថែម40ម៉ឺនរៀលបាទស្រាយពាន់ជើងខ្ទាស់ខាងក្រៅមួយរបស់ម៉ូម៉ូអញ្ញាកណ្ដាលបន្តកាប់គូតគប់កែងខ្លីមួយម៉ូម៉ូទាត់លើវ៉ាន់ថងដើរចូលវ៉ាន់ថងបដូរកែងកោះកែងមួយរបស់វ៉ាន់ថងអីចាបបួលលេងបាទម៉ូម៉ូតែបបួលលេងមុនម៉ូម៉ូរៀងវែងជើងចាំវ៉ាន់ថងក៏រៀងបាក់តិចទាត់កាត់មួយរបស់វ៉ាន់ថងទាត់កាត់មួយរបស់វ៉ាន់ថងម៉ូម៉ូបដូរដៃវ៉ាន់ថងវាយកាត់លើចាក់ជង្គង់របស់ម៉ូម៉ូវ៉ាត់ស្តៃក្បីសងវិញរបស់វ៉ាន់ថងអត់ទៅម៉ូម៉ូយល់តែឆ្វេងវ៉ាន់ថងដេញតាមវ៉ាន់ថងដេញតាមគប់កែងវ៉ាន់ថងលឹកពុតចាប់បោកដួលភីបាទចាប់ដល់ដួលភីងើបឡើងអញ្ញាកណ្ដាលឲ្យងើបឡើងម៉ូម៉ូបួងកជាប់បាទឡើយអញ្ញាកណ្ដាលឲ្យងើបឡើងនិយាយចេញពីគ្នាងើបឡើងបន្តការប្រកួតទៀតបន្តការប្រកួតទៀតបន្តការប្រកួតទៀតវត្តស្ដែងក្បីមួយអាឆ្វេងរបស់វ៉ាន់ថងអត់ត្រូវជុំជើងដើរចូលម៉ូម៉ូវត្តស្ដែងក្បីឆ្វេងបោះជង្គង់ស្ដាំបាទជង្គង់ហោមួយជង្គង់ហោមួយគប់កែងខ្លីកែងរបស់ម៉ូម៉ូបាត់ពីលើមួយគេហៅថាប្រកាន់ពូសាឡាវ៉ាន់ថងគិតផុតទាត់មួយរបស់ម៉ូម៉ូកែងសមរៀបបដូរគ្នាកែងសមរៀបបដូរគ្នាវ៉ាន់ថងដើរចូលជាបន្តវ៉ាន់ថងញាក់វ៉ាន់ថងញាក់ម៉ូម៉ូក៏ថយតាមថយតាមតិចបដូរកែងមួយរបស់ម៉ូម៉ូបដូរកែងមួយរបស់ម៉ូម៉ូវ៉ាន់ថងដើរចូលជាបន្តវ៉ាន់ថងរំលោះយល់អាឆ្វេងមួយពីម៉ូម៉ូយល់អាឆ្វេងមួយធាក់ចេញមួយវត្តស្ដែងក្បីខាងលើក៏កែងខ្លីចាក់ជង្គង់របស់ម៉ូម៉ូវ៉ាន់ថងវត្តស្ដែងក្បីឆ្វេងម៉ូម៉ូវត្តស្ដែងក្បីអាឆ្វេងដូចគ្នាបាទយល់មួយយល់មួយពីម៉ូម៉ូយល់មួយយល់មួយជាបន្តដល់គល់គប់កែងមកវ៉ាន់ថងលផុតគោះកែងមួយទៀតពីបាទគោះកែងខ្លីមួយរបស់វ៉ាន់ថងបាទរបស់វ៉ាន់ថងងើបឡើងជាបន្តងើបឡើងជាបន្តបាទងើបឡើងជាបន្តដើរចូលរបស់ម៉ូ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 វ៉ាន់ថងបដូរដៃម៉ូ ម៉ូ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 ដើរចូលគោះកាច់ឃើញមួយវ៉ាន់ថងលុកមកម្ដាយស្ដាំវ៉ាន់ថងលុកមកម្ដាយស្ដាំវ៉ាន់ថងលុកស្ដាំម៉ូម៉ូចាប់ទិសកោចាក់ជង្គង់ម៉ូម៉ូព្យាយាមបោះជង្គង់កាត់បៃថងវ៉ាន់ថងបៃចូលពួតទឹកម៉ូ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 ថយវ៉ាន់ថងដើរចូលវ៉ាន់ថងញាក់បន្តិចញាក់បន្តិចវ៉ាន់ថងញាក់ញាក់កាយសព្រាមរបស់វ៉ាន់ថងតាក់ជង្គង់មួយរបស់វ៉ាន់ថងតាក់មួយទៀតបាទត្រូវអាញាកដាលត្រូវអាញាកដាលអាញាកដាលឲ្យយាយគ្នាអាញាកដាលយាយគ្នាម៉ូម៉ូវ៉ាន់ថងក៏ដេកដួលលមូលសំគេដែរគឺលឿនលឿននៅគ្នាតែញាក់កដាលគូក្នុងចាប់ជុំជប់ជប់បំឡៃស្ដាំទីគោចាក់ជង្គង់គប់កាយមួយរបស់វ៉ាន់ថងចាប់បោកដួលពីចាប់បោកដួលពីម៉ូម៉ូចាប់ដើរយុទ្ធសាស្ត្រចាប់បោកដួលចាប់បោកដួលបាទងើបបន្តិចងើបបន្តិចម៉ូម៉ូរៀងថមថយកម្លាំងបាទវ៉ាន់ថងក៏នៅតែមហិច្ឆតាដើម្បីស្រោចស្រង់យកបន្ទុកត្រឡប់មកវិញដែរយកបន្ទុកត្រឡប់មកវិញវ៉ាន់ថងដើរចូលជាបន្តដើរចូលមួយមួយសិនម៉ូម៉ូថយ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 វ៉ាន់ថងហេតទាត់លើមួយរបស់ម៉ូម៉ូទាត់កាត់ធានកូនសងវិញវ៉ាន់ថងទាត់មួយទៀតរបស់វ៉ាន់ថងម៉ូម៉ូជាយបោះជង្គង់អស់គោះកែខ្លីមួយសព្រាមពីពីវ៉ាន់ថងចាក់ជង្គង់មួយរបស់ម៉ូម៉ូវ៉ាន់ថងគោះជុំជង្គង់មួយទៀតរបស់វ៉ាន់ថងអាញាកដាអាយាយសិនអាញាកដាអាយាយសិនម៉ូម៉ូចាប់ដើមមួយមួយសឹមសឹមបាទម៉ូម៉ូចាប់ដើមមួយមួយសឹមសឹមហើយទឹកទី4ហើយទឹកទី4ហើយដើរចូលជាបន្តជុំជើងជុំជើងវ៉ាន់ថងលូចូលម្ដាយស្ដាប់ម៉ូម៉ូកិច្ចផុតម៉ូម៉ូកិច្ចផុតម៉ូម៉ូដើរចូលវិញម្ដងលូតលូតលូតតែគាត់វិញទាត់មួយរបស់ម៉ូម៉ូវ៉ាន់ថងដេញតាមទាត់ជើងក្រោមទាត់ជើងក្រោមម៉ូម៉ូដើរចូលម៉ូម៉ូដើរចូលញាក់បាត់ទាត់កាត់ជើងក្រោមមួយរបស់ម៉ូម៉ូអូយម៉ូម៉ូតាន់ស្វិតលោមែនទាត់កាត់ជើងក្រោមសងវ៉ាន់ថងទាត់មួយទៀតរបស់វ៉ាន់ថងដេញតាមទាត់មួយទៀតរបស់វ៉ាន់ថងដេញតាមទាត់វ៉ាន់ថងហើយវាយចូលពួនទឹកមួយ ចូលបន្តបាទនេះបើទស្សនាភាពយឺតធាក់ចេញមួយរបស់ម៉ូម៉ូហេចូលជាបន្តលើកជើងរ៉ាប់បានតិចគប់កែងខ្លីមួយរបស់វ៉ាន់ថងស្វះសព្រាមួយទៀតសព្រាមួយទៀតរបស់វ៉ាន់ថងដើរចូលជាបន្តវត្តស្ដៃក៏3ម៉ូម៉ូបោះជង្គង់ហោះពៀនណូចេញប្រពុកចំចកាកើគប់កែងមួយទៀតអាស្ដាំពីម៉ូម៉ូដើរចូលបត់កែងមកម៉ូបាទក៏ក៏វ៉ាន់ថងវ៉ាន់ថងវាយកាត់វាយកាត់អោនទាញក៏ចាក់ជង្គង់ម៉ូម៉ូព្យាយាមរកបាទទីទួលសុវត្ថិភាពបាទទាត់កាត់មួយម៉ូម៉ូព្យាយាមបោះជង្គង់ហោះចាប់ក្រៀកជាប់ចាប់ក្រៀកជាប់កែងសព្រាមួយទៀតរបស់វ៉ាន់ថងរៀងស្រាលបន្តិចបាទនៅទឹកចេញក្រៅគ្រុឌកុនខ្មែរគូទី7ដល់ជង្គង់អន្តរជាតិដណ្ដើមសាក្រវ៉ាត់រវាងកម្ពុជាកូឌីវ៉ាទឹកទី5ជាទឹកផ្ដាច់ព្រាត់ Final round បាទគុំប្រកាន់ទឹកទី5សូមសម្លេងហោមួយទៀតមើលអរគុណណាស់ទស្សនាការប្រកួតជាបន្តទឹកទី5ទឹកផ្ដាច់ព្រាត់ទាត់ក្រោមរបស់ម៉ូម៉ូវ៉ាន់ថងណាចូលចាក់ជង្គង់ម៉ូម៉ូជង្គង់របស់វ៉ាន់ថងជង្គង់របស់ម៉ូម៉ូជង្គង់វ៉ាន់ថងចាប់កាច់ទាត់ក្រោមវ៉ាន់ថងមួយដៃស្ដាំរបស់វ៉ាន់ថងទាត់ឆ្វេងរបស់វ៉ាន់ថងទាត់ស្ដាំមួយទៀតម៉ូម៉ូទាត់សងទៅវិញអ្នកឆ្វេងម៉ូម៉ូមួយដៃស្ដាំរបស់វ៉ាន់ថងកែងរបស់ម៉ូម៉ូដាក់ចូលទាត់ណែមួយដៃឆ្វេងរបស់ម៉ូម៉ូវ៉ាន់ថងអាចចូលម៉ូម៉ូលុកឆ្វេងលុកឆ្វេងចាក់ឆ្វេងមួយដៃស្ដាំរបស់វ៉ាន់ថងចាប់ជើងចាប់ជើងណាទាត់អូយបាទផុតសង្វៀនណាមិនធម្មតាបងប្អូនបាទទស្សនាជាបន្តទៀតចូលចាប់គ្រាទាត់ក្រោមរបស់វ៉ាន់ថងទាត់ឆ្វេងពីម៉ូម៉ូទាត់ស្ដាំវ៉ាន់ថងចាប់ជើងជាប់បោកផ្ដួលអូយយសូមសម្លេងហោមួយទៀតមើលបាទអរគុណដល់វត្តមានរបស់គណៈធិបតីឧបត្ថម្ភជូនដល់វ៉ាន់ថងបន្ថែម40ម៉ឺនរៀលបាទទស្សនាជាបន្តជាមដេផ្លាសេទាត់ឆ្វេងរបស់វ៉ាន់ថងមួយដៃស្ដាំម៉ូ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 ដើរចូលមួយដៃឆ្វេងស្ដាំរបស់វ៉ាន់ថងចូលចាក់ជង្គង់ពីម៉ូម៉ូបាទពេលវេលាមិនច្រើនសល់ពាក់កណ្ដាលផ្លូវទៀតនៅក្នុងទឹកទី5បាទគូក្រោមមួយរបស់ម៉ូម៉ូមួយដៃឆ្វេងតាមម៉ូម៉ូដៃឆ្វេងរបស់វ៉ាន់ថងមួយដៃឆ្វេងម៉ូម៉ូណែវ៉ាន់ថងព្យាយាមដើរចូលបដូរអត់បាទនិយាយច្រើនមួយដៃឆ្វេងរបស់វ៉ាន់ថងណែទៅបន្តទៀតធាក់កាត់ឆ្វេងរបស់ម៉ូម៉ូដៃឆ្វេងម៉ូម៉ូវ៉ាន់ថងដើរចូលវ៉ាន់ថងអត់ថយច្រើនទេទាត់ឆ្វេងទាត់ឆ្វេងសោយម៉ូម៉ូទាត់ក្រោមរបស់វ៉ាន់ថងបាទទស្សនាជាបន្តទៀតដើរចូលវ៉ាន់ថងព្យាយាមដេញបាទពេលវេលាមិនច្រើននៅទឹកទី5ចាប់គ្រាអាយ៉ាអូយបាទ បង្គោលសចាស្រួល បាទសូមសម្រួលបន្តិចសិនបាទម៉ូម៉ូដេមបេលីបងប្អូនចាប់គូនេះឈានចូលដល់ការប្រកួតរវាងបឺតសង្ឃឹមនិងធុនស៊ីហុងហើយបងប្អូនបាទបាទទស្សនាការប្រកួតជាបន្តទៀត បន្តការប្រកួត ទាត់ឆ្វេងរបស់បូបូណែធាក់កាត់ឆ្វេងមួយទៀតអូយបើថ្ងៃនេះក៏ក្រៅតែម្ដងបាទអរគុណក្រុមហ៊ុនវឌ្ឍនៈដែលលោកបានរៀបចំការប្រកួតនេះឡើងបាទសូមសម្លេងឲ្យក្រុមហ៊ុនវឌ្ឍនៈមួយទៀតបងប្អូនបាទបាទទស្សនាជាបន្តទាត់ស្ដាំរបស់វ៉ាន់ថងម៉ូម៉ូស្រែកថាចូលមកទៀតមកផ្ដាច់ឆ្វេងរបស់ម៉ូម៉ូអាយ៉ាធាក់ទៅម៉ូវ៉ាន់ថងវាយស្ដាំចាប់គ្រាជង្គង់របស់ម៉ូម៉ូជង្គង់របស់វ៉ាន់ថងកែងរបស់ម៉ូម៉ូ ទី បាទអរគុណបាទការប្រកួត5ទឹកពេញដ៏ស្វិតស្វាញបាទបន្តិចទៀតពុកម៉ែបងប្អូននឹងបានដឹងថាតើខ្សែក្រវ៉ាត់ត្រុតគុនខ្មែរដ៏ស្រស់ស្អាតបាទបានទៅលើកីឡាករគុនខ្មែរឈុតសេរីវ៉ាន់ថងឬក៏កីឡាករមកពីកូដេវ៉ាម៉ូម៉ូបាទនេះបាទកីឡាករទាំងពីរគឺបាទកំពុងតែបង្ហាញនៅបាទរូបភាពមួយបាទគឺជាអ្វីដែលយើងចង់ឃើញបាទគឺប្រកួតចប់បាទគឺសំពះសុំទោសគ្នាបាទហើយយើងจะមើលថាបាទតើខ្សែក្រវ៉ាត់បាទបានរក្សានៅទឹកដីខេត្តបាត់ដំបងដងស្ទឹងសង្កែឬក៏ហោះទៅដល់ប្រទេសកូដេវ៉ាបាទបងប្អូនយើងគិតថាគូនេះក្រហមឬខៀវបាទយើងទស្សនារូបភាពជាបង្ហាញទៅសិនត្រង់នេះចាប់ជើងបានបាទរុញចេញបាទពីកីឡាករម៉ូម៉ូបាទដើរចូលពីវ៉ាន់ថងវ៉ាន់ថងវត្តដៃស្ដាំមួយច្រកពងដើរចូលបាទក្តាប់ដៃឆ្វេងស្ដាំបោះជង្គង់ស្ដាំរបស់បាទម៉ូម៉ូបាទហើយក៏ដួលបន្ទាប់ទៅពីដួលដើរចូលមកនេះក្តាប់ដៃឆ្វេងរបស់វ៉ាន់ថងបាទព្យាយាមបាទបដូរក្តាប់ដៃគ្នាទៅមកបាទច្រកពងឆ្វេងស្ដាំបាទព្យាយាមគៀងគៀងឲ្យទាត់ស្ដាំបាទកាប់តឡាចមួយបាទរបស់វ៉ាន់ថងម៉ូម៉ូថាទាត់ទៀតមកអត់អីអត់ឈឺបាទទាញមកចាក់បានម្នាក់មកជង្គង់ជង្គង់ស្រកគ្នាអូយកែងក្លែងប៉ែឆ្វេងបាទពីម៉ូម៉ូទាត់ឆ្វេងបាទត្រង់នេះបាទចូលដល់គុំពជារបស់បាទម៉ូម៉ូអំបញ្ញមិញខ្សែក្រវ៉ាត់ក្រហមឬខៀវបើសិនជាគិតថាខៀវសុំសម្លេងមួយបើសិនជាគិតថាក្រហមសុំសម្លេងមួយបាទអរគុណប្រគល់ភារៈនេះជូនទៅដល់គណៈកម្មការបច្ចេកទេស 5ចាសូមអរគុណបង្គោលខៀវម៉ូម៉ូដេមបាឡេឈ្នះកីឡាករមង្គលក្រហមដោយពិន្ទុ បាទអរគុណបាទចឹងគឺ